ដាក់វិន័យខ្លួនឯងឲ្យតឹងរឹងជាទីបំផុតអានឹងបានយើងមមដើមឈើពឹងលើឬកែវមនុស្សពឹងលើស្មារតីចង់ចេះប៉ុណ្ណាក៏ដោយប៉ុនយើងវាអត់រឹងដើមឈើវាឈរបានដោយសារឬកែវមនុស្សឈរបានរឹងបានដោយសារស្មារតីមនុស្សមានសម្ពាធបានរើបំរាស់ណែឥឡូវហ្នឹងយើងកំពុងតែមានសម្ពាធគឺក្រសាលាអង្គការគេមិនសូវរាប់អានរើបំរាស់មកវិញមកប្រឹងរៀបខ្លួនឯងឲ្យកុំថ្កើងមកដូច្នេះអាចលំបាកហ្នឹងប្អូនរើបំរាស់ចេញពីហ្នឹងបើយើងចង់ទៅឆ្ងាយយើងត្រូវតែជាមនុស្សមិនដូចអ្នកដទៃមិនចាំបាច់ចេះទាំងអស់ទេឲ្យតែប្រកែអីប៉ិនប្រកែឲ្យច្បាស់ធ្វើធ្វើឲ្យច្បាស់កុំលេឡោះធ្វើឲ្យច្បាស់ជាធ្វើមិនមែនកិច្ចការតូចនេះទេតូចមិនកិច្ចការអន់ទេមនុស្សទេអន់ពិភពលោកនេះឲ្យតម្លៃមនុស្សដែលសមទទួលនៅជុំវិញមនុស្សគ្មានកម្លាំងកាយកម្លាំងចិត្តប្អូននឹងជួបមនុស្សប្រហាក់ប្រហែលហ្នឹងស្អែកអាទិត្យក្រោយខែក្រោយឆ្នាំក្រោយបើប្អូនជាមនុស្សជឿជាក់ញញឹមប្រឹមប្រៃភាសានិយាយទៅគេចូលចិត្តស្ដាប់ចង់ស្ដាប់ទៀតណាចូលចិត្តស្ដាប់ហើយចង់ស្ដាប់ទៀតពេលណាគេអត់ចូលចិត្តស្ដាប់ស្អែកគេមិនចង់ជួបយើងទេនៅក្នុងហ្នឹងគ្មានស្អីក្រៅពីសិល្បៈជីវិតរវាងប្អូននិងមេប្អូនរវាងប្អូននិងមិត្តភក្តិប្អូនរវាងប្អូននិងមនុស្សនៃប្អូននៅជុំវិញរាល់ថ្ងៃហ្នឹងពិភពលោកនេះឲ្យតម្លៃមនុស្សដែលសមទទួលជោគវាសនាជាសិល្បៈសួរខ្លួនឯងថាខ្វះសិល្បៈអីខ្លះយប់នេះងូតទឹកហើយបោះទូរស័ព្ទចោលបោះចោលអានេះជាដែកអត់វិញ្ញាណអត់ព្រលឹងលេងឲ្យយូរយើងនឹងក្លាយជាមនុស្សអត់វិញ្ញាណអត់ព្រលឹងដូចអាហ្នឹងដែរអាហ្នឹងគ្មានសិល្បៈជីវិតទេខ្ញុំគ្រាន់តែយកព័ត៌មាននៅក្នុងនេះមកប្រើអាព័ត៌មាន99ខ្ញុំអត់ត្រូវការខ្ញុំអត់ស្ដាប់ខ្ញុំអត់មើលយកតែ1%បច្ចុប្បន្ននេះពិភពលោកនេះពោពេញទៅដោយការបំភាន់ភ្នែកយើងកើតមកជាមនុស្សគ្រាន់តែ notification ឮជើងរត់ចង់បាក់កដូចអន់ពេកយើងថ្លៃជាងអា notification birthday ជួយទៅសេផងឲ្យអ្នកនេះសប្បាយចិត្តអាម៉ាស៊ីនថាថាហួចក៏យើងអីពិបាកម៉េះរវល់រឿងអាហ្នឹងម៉េះខ្ញុំមិនដែលធ្វើ birthday ដូច្នេះសប្បាយនឹងជីវិតមិនបាច់ birthday មិនបាច់មាន birthday ព្រោះវាអត់មានអា DNA ហ្នឹងហើយ brand ក៏ខ្ញុំអត់រត់តាមដែរដូច្នេះខ្ញុំចង់និយាយថាពិភពលោកនេះពោពេញទៅដោយការបំភាន់ភ្នែកខ្ញុំអត់ដែលរត់តាមព្រឹត្តិការណ៍នៅក្នុងលោកនេះខ្ញុំរត់តាមតែមួយគត់ខ្លួនឯងរត់តាមការពិតដែលខ្លួនឯងមានតាក់ស៊ីក្លូដើម្បីបង់លុយថ្លៃសាលាដើម្បីចិញ្ចឹមជីវិតខណ្ឌចប់